តើអ្នកគិតដូចម្ដេចចំពោះមនុស្សស្រីដែលចូលចិត្តស្លៀកសិចស៊ីសម្រាប់ខ្ញុំការស្លៀកពាក់សិចស៊ីវាជារឿងធម្មតាបងប៉ុន្តែគុំសិចស៊ីពេកបាទអឺដូចការពាក់សិចស៊ីយើងឥឡូវចេះវិញបែបមិនដែរហៅថាសិចស៊ីពេកសិចស៊ីពេកវាថាដូចលិចពេកអញ្ចឹងបងវាអាប់ពេកអញ្ចឹងតាមពេលចូលឆ្នាំខ្ញុំចូលចិត្តលេងអីគេតាមខ្ញុំគាត់ថាបងអញចូលចិត្តបាយកងបាយកងដោយសារអីចូលឆ្នាំខ្ញុំមានហេតុផលទៀតពេលចូលឆ្នាំយើងត្រូវទៅវត្តពេលទៅវត្តហើយក៏យើងមិនអាចមកផ្ទះព្រមព្រៀងយើងមើលអាចលេងល្បែងជាតិខ្លះខ្លះដូចជាបាយកងប្រវត្តកូនក្រុមឬក៏ដំស្លឹកឈើអញ្ចឹងខ្ញុំអាចគាត់ថាបងអាចចូលរួមលេងបាយកងបងពីខ្ពស់ដែរអញ្ចឹងមកទៅវត្តចូលជិះបាយអមហើយបាយអមអូនហើយបងអើយអូនទាំងចូលអមដល់ពេលទៅអូនយកបានតែបាញ់តតអូខេចូលឆ្នាំខ្ញុំចូលចិត្តដាលេងនៅណាខ្ញុំសុំយកលេខ4បងចេញទៀតលេខ4នៅផ្ទះបាទដល់ស្អីដែរមកយកលេខអឺដល់ស្អាឃើញគាត់អឺហៀងហៀងស្ងាត់មកទាំងជាគាត់អឺមិនក៏ស្ងាត់ចឹងឯណាម៉ោង2:10យប់ណាស់បងផ្ទះទី2ចាំទីចាំទីចាំទីបងអារឹងមុននឹងប៉ះចោល4គឺបឿដល់ហើយតទៅទៅនេះចាំបាន1ឌឿមើលអីទៅនេះទៅតែនៃខុសគ្នានៃខុសគ្នាហើយគេហៅថាវាស្ដារខុសគ្នា1 2 3 expand សូមស្វាគមន៍មកកាន់វគ្គ dating game បានក្នុងវគ្គ dating game បងប្អូនទាំងនេះដឹងថាត្រូវធ្វើអីអត់ចា៎បាទជាពិសេសបច្ចុប្បន្ន3ដឹងខ្លួនឯងត្រូវធ្វើអីអត់ដឹងដឹងចាឆ្លើយសំណួរត្រូវឆ្លើយហ្នឹងគេហៅថាភាពរហ័សរហួនមួយប៉ុន្តែមានអារម្មណ៍ថាមុនតែឆ្លើយសំណួរមុនហ្នឹងដូចឃើញនំដូចឃើញមាន2តែពេលឥឡូវឃើញបាក់តាមចានអញ្ចឹងបងដិតបាទអង្គុយយូរពេកនឹងបាត់នំផងចានហ្នឹងបាទឥឡូវបងបងសួរបងប្អូនទាំង3តើដឹងថានំនេះជានំអ្វីទេនំចេកបងហ៎នំអីគេនំចេកបុកនំចេកបុកនំចេកបុកប្រកាសហើយនៅ50 50គេតើឥឡូវបងទី3តើនំជានំអ្វីនំនេះមើលលេខខ្លួនឯងអត់ញ៉ាំនំចេកបុកបងបាទអូថាជួយឲ្យបងទី2នំចេកបុកបងច្បាស់ហើយណ៎អូខេអញ្ចឹងអូនអាចញ៉ាំបានអូឆ្អែតដែរណ៎ចាំមើលថាតើ3នេះម្នាក់បានតានឹងញ៉ាំមុនគេមួយឆ្លៃចឹងនៅក្នុងវគ្គនេះត្រូវហើយបាទយើងនឹងធ្វើឆ្លើយសំណួរពីតារាកាយុរបស់យើងអញ្ចឹងសម្រាប់ម៉ារីណានឹងត្រៀមសំណួរសម្រាប់ផ្ដល់ជូនតាណាណាដែលមានភាពឆ្លាតវៃនៅក្នុងការយកចិត្តបេះដូងពីតារាកាយុដើម្បីមានឱកាសទៅវគ្គចុងក្រោយបានជាមួយគ្នាដើម្បីមានឱកាសយកប្រាក់លានអញ្ចឹងណាតែមុនជួបអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធី Pesia Express រុចជា Strawberry Express Express yourself Pesia ប៉ុកំឡុង Kiss រុចជាតិម៉ង់តឆ្ងាញ់ត្រជាក់ជាប់មាត់ទឹកពិសាកម្ពុជាដើម្បីសុខភាពស្រស់ថ្លាឯចូលឆ្នាំខ្ញុំចូលចិត្តដាលេងនៅណាទី1គឺទៅផ្ទះម៉ែក្មេកទី2ទៅសៀមរាប Pop Street ឬមួយក៏កន្លែងដែលអ៊ូអទី3ទៅរំធំបាក់ទី4នៅផ្ទះទាំង3អ្នកចង់ឲ្យអ្នកណាឆ្លើយមុនប៉ាលេណាខ្ញុំចង់ថាគាត់មើលមុខខ្ញុំគាត់ទីគេខ្ញុំចង់ឆ្លើយហ៎អូឆ្លើយមុនគេចម្លើយលេខ2មកទៅលេខ2បាទទៅសៀមរាប Pop Streetបងសាយខ្ញុំចាំបាយណាស់បងសាយមើលតែគាត់ចូលចិត្តប្រភេទបាញ់ទឹកបាញ់ស្រាបាញ់ទឹកបាញ់ឈើមានក្នុងខេត្តកំពង់តាមពេញយើងក៏កំពង់នោះក៏លេខបាញ់ស្រាបងសៀមរាបនឹងកន្លែងអ៊ូអទៅចូលឆ្នាំផងគេវត្តភ្នំពេញអ៊ូអដល់ថ្ងៃវត្តភ្នំមកអត់យកហាយផងហ្នឹងយើងមើលមុខគាត់ដឹងហ្មងយើងមើលមុខគាត់ដឹងហ្មងអូមកខ្ញុំសំចឹងហ្នឹងហើយណាបាទហ្នឹងណា
ចាតោះបលិណាលេខ2សូមឲ្យអ្នកលេខ1ឆ្លើយអឺខ្ញុំសូមយកលេខ4បងលេខ4នៅផ្ទះបាទដល់ស្អីដែរមកយកលេខ3អឺដោយសារឃើញគាត់អឺហ៊ានស្ងាត់បាទតែជាគាត់អឺអានឹងតាំងឃើញឡើងណាបងបាទតែគាត់នេះគាត់ជិះជន់នៅផ្ទះច្រើនជាងមកថៃហើយក៏ស្ងៀមស្ងាត់អញ្ចឹងឯណាម៉ោង2:10យប់ណាស់បងផ្ទះទី2ចាំទីចាំទីចាំទីអស់នៅហេតទៀតអស់ហើយបងហេតអស់ហ្នឹងហើយហ្នឹងហ្នឹងខ្លីណាតោះតែអាចជួយគេបើតាមខ្ញុំវិញខ្ញុំគិតថាគាត់ប្រហែលជាទៅហន់ខ្លួនបើតែមានហេតុផលគុំខ្ញុំគិតបោះហ្នឹងមានរន់នឹងពេញឬក្រុមទាំងឯងគ្នាខ្ញុំគិតថាគាត់នឹងអាចទៅហន់នឹងស៊ីមៀនបើតាមខ្ញុំគិតអូតែរន់នឹងស៊ីមៀនហើយបងគិតថាទៅហន់នឹងស៊ីមៀនខែមកកណ្ដុរមិញទៅបើតាមខ្ញុំនិយាយទៅខ្ញុំមានអារម្មណ៍ថាយើងសង្កេតថាឥឡូវនេះបាទ2024គេផ្ទុះច្រើនជាងគេបាទកន្លែងទី1គឺស៊ីមៀនស្រាប់ហ្នឹងដើម្បីយើងបានទៅពេលថ្ងៃយើងអាចទៅឈៀងចុងមើលអង្គឬក៏ថ្ងៃរៀបរៀងពេលម៉ោង5អីចឹងណាពេលយប់ឡើងយើងមាន Pop Street ដើម្បីកំសាន្តពេលចូលឆ្នាំអូនិយាយតើនិយាយដល់វគ្គហ្នឹងគឺទាញចូលចម្លើយគេណាចម្លើយគេយកហើយណាចាទាញគ្នាណាសូមផាត់ផលមួយទៀតតោះមកតាមផាត់ផលមើលទៅគាត់រៀងចូលចិត្តសុបាយបងអូខេចាឯងសុបាយចូលសុបាយមែនណាអូខេនេះគាត់តែជាសំណួរមួយដំបូងបន្តវាលឆាយចាញ់ទេម៉ាលីណាសូមបន្តសំណួរទៀតមើលខ្ញុំចង់សួរមួយទៀតតើពេលចូលឆ្នាំខ្ញុំជួយចិត្តលេងអីគេបាញ់ទឹកចាក់ទឹកចម្លើយទី2វាយក្អមចម្លើយទី3ប៉ាន់ម្សៅនិងទី4បោះអង្គញ់អ្នកណាឆ្លើយមុនខ្ញុំអាចទៅទៅលេខ2មិនក៏ចង់គាត់ទេអូខេបន្តខ្ញុំគាត់ថាបងអាចនឹងជួយចិត្តវាយក្អមវាយក្អមដោយសារអីចូលឆ្នាំខ្ញុំមានហេតុផលទៀតពេលទៅចូលឆ្នាំយើងត្រូវទៅវត្តពេលទៅវត្តហើយក៏យើងមិនអាចមកផ្ទះព្រមព្រៀងយើងមើលអាចលេងល្បែងជាតិព្រៃខ្លះខ្លះដូចជាវាយខ ோம் ប្រវត្តកូនកមុំឬក៏ដណ្ដើមស្លឹកឈើអញ្ចឹងខ្ញុំអាចគិតថាបងអាចចូលរួមលេងវាយខ ோம் បងបងពីខ្ពស់ដែរអញ្ចឹងមកទៅវត្តជួយវាយខ ோம் ហើយវាយខ ோம் អូនហើយបងអើយខ្ញុំទាំងជោគអងដល់ពេលទៅអត់បានបាញ់តតអូខេតោះជួយសាលតនេះឆ្លាតបតលេខ1សុំបាញ់ទឹកអំបាញ់ទឹកបាទសុំបាញ់ទឹកអ្ហ៎ប្រហែលងាយសុំភ្លើងមួយអូខេមកឲ្យបាញ់ទឹកថាសុំមួយហេតុអឺដោយសារតែហ្នឹងហើយបងដោយសារតែចូលឆ្នាំគេច្រើនគេបាញ់ទឹកច្រើនអញ្ចឹងបាទថាយើងនៅផ្ទះក៏យើងអាចទប់ជើងនឹងចោលបងយើងថាចង់បាញ់ចង់អីដែរអញ្ចឹងអូខេយើងចង់បាញ់ដែរបើសិនជាខែរៀងក្តៅដែរបងចូលឆ្នាំអញ្ចឹងយើងវាមិនអាចតែជាក់ជាក់ដែរបាទអញ្ចឹងយើងការបាញ់ទឹកបាញ់ទៅលេងអូខេតោះអ្នកចុងក្រោយលេខ3នេះគិតយូរដល់អ្នកមិនមានបានផ្សាយដែរមែនទេបងមានខ្ញុំមកគាត់ថាបងគាត់ប៉ាន់ផ្សាយដោយសារបាទព្រោះអីតាមប៉ាត់ទៅអាបាញ់ទឹកឲ្យប៉ាន់ផ្សាយហ្នឹងតាលេងមួយហ្នឹងគឺមានមួយអាប៉ាន់ផ្សាយបាទវាសេរីមួយគ្នាដែរព្រោះអីខ្លប់ទឹកខ្លប់ឃើញគាត់ផុសក្នុងសូសលមីឌាឃើញគាត់លេងបាញ់ទឹកដែរបាទទៅចុងឆ្នាំអូនឯងតាមដានគាត់ពីពេលណាមកអត់តាមដានទេតែពេលគាត់សូសលមីឌា IG ហ្នឹងអូឃើញហ្នឹងដឹងអូខេតោះគាត់ថាពីសំណួរហើយហើយចម្លើយរបស់យើងក៏ម៉ាលីណាគាត់បានណូតបន្ទុកមុននឹងឲ្យគាត់ឆ្លើយរួចដែររាល់ការជឿទៅរើសចម្លើយរបស់គាត់នីមួយៗសុទ្ធតែមានបន្ទុកក្នុងហ្នឹងតែម្នាក់ប៉ះចំបន្ទុកដែលត្រូវចិត្តរាក់យូរបាន4ទៅចាបាន3 2មក1ទៅ1តែ1ទៅទៀតហ្នឹងកាន់លើរបស់មុនហ្នឹងត្រូវមុនរើសមុនហ្នឹងប៉ះចំ4គឺបឿដល់ហើយតទៅទៀតរើសចំបាន1ឌឿមើលអីទៅទៀតតែនៃខុសគ្នានៃខុសគ្នាហើយគេហៅថាវាស្នាខុសតែតើមើលផ្លូវដំណើរទាំង3អ្នកណាគេបឿអ្នកណាគេឌឿអូខេដល់ពេលវេលាដែលត្រូវឲ្យម៉ាលីណាប្រកាសថាតើទាំង3អ្នកដែលណាគេដែលបានបន្ទុកតិចជាងគេត្រូវចាក់ចូលពីកម្មវិធីនេះក្នុងវគ្គនេះសំជើញអ្នកដែលគាត់បានបន្ទុកតិចជាងគេនៅក្នុងសំណួរមិញគឺអរថានរោពីមិនបានដែរខ្ញុំនៅថតតែសារទៅឯងដែរគឺបងណារ៉ាអ
អូចូលរួមសោកស្ដាយសម្រាប់គាត់ណាស់ដោយសារតែបន្ទុកដែលគាត់ទទួលបានចម្លើយដែលគាត់ជ្រើសនឹងគឺតែជាងគេបាទតែពីបន្ទុកអញ្ចឹងបូកទៅបានតែ4បន្ទុកទេតែគេសង្ខានេះគឺបានលើសនឹងណាដោយសារតែវគ្គទី1ហ្នឹងរាក់គាត់ឆ្លើយក្រោយគេចូលមានឱកាសឬបានត្រឹមតែ2បន្ទុកចាប៉ុន្តែយ៉ាងណានៅជុំសមុទ្រទី2ហ្នឹងក៏បានផ្ដល់ឱកាសគាត់មុនគេដែរបាទដូចជាមុនគេហ៎ចាមុនគេបាទមុនគេបានរើសបានយកវីក្អមអាហ្នឹងបានតែ2បន្ទុកចាបាទតែមកនេះបាញ់ទឹកជះទឹកនេះ4បន្ទុកអីមកនេះនេះចូលឆ្នាំចឹងនេះតែជប់ឡើងចាបានអូខេយ៉ាងណាជុំសោកស្ដាយសម្រាប់បងរៈដែលចាក់ជិះកម្មវិធីរបស់យើងក្នុងវេននេះកម្មវិធីរបស់យើងក៏មាននៅ express ជូនទៅដល់បងផងដែរណាជួយមានឱកាសច្រើនបន្តទៀតអរគុណច្រើនតឡៃសម្រាប់បេក្ខជនទី1និងទី3អ្នកទាំងពីរនៅមានឱកាសមួយវគ្គទៀតដើម្បីឆ្លើយសំណួរគេហៅថាចេញពីចិត្តខ្លួនឯងចាដើម្បីធ្វើយ៉ាងម៉េចឲ្យត្រូវចិត្តមួយតារាគឺដែរនៅវគ្គក្រោយចាពិសេសពីកម្មវិធីសំពេសម្រាប់មួយ lesson ហៅអាចផ្សេងពីអីដែលយើងគិតដូចជាគាត់ទីដើមគាត់ចេញមកទៀតណាអូខេតែទៀតផងបែរអាយុ ready ready បាទអ្នកទាំងពីរហើយនៅខ្ញុំជួយបកប្រែអូខេតោះចាប់ដើមអមសំណួរនេះគឺឆ្លើយចេញពីអារម្មណ៍ហ្មងខ្ញុំនឹងសួរថាតើអ្នកគិតដូចម្ដេចចំពោះមនុស្សស្រីដែលចូលចិត្តស៊ីសិចស៊ីសម្រាប់ខ្ញុំការស្លៀកពាក់សិចស៊ីវាជារឿងធម្មតាបងប៉ុន្តែកុំសិចស៊ីពេកបាទអឺដូចការពាក់សិចស៊ីយើងឥឡូវចេះវិញបែបមិនតែហៅថាសិចស៊ីពេកសិចស៊ីពេកវាថាដូចលិចពេកអញ្ចឹងណាវាអាប់ពេកអញ្ចឹងអាភាមិនអាភាតោះតែយើងអត់ពាក់ហ្មងមិនស្លៀកពាក់បែបណាដែលណៃគិតថាជាស្លៀកការស្លៀកពាក់អាភាថាចាញ់ពេកអីចឹងណាបងឥឡូវចេះបងឲ្យខ្ជូចឹងក៏បងក៏នៅខ្ចីពេកហ្នឹងបងស្លៀកពាក់សិចស៊ីពេកអាចនិយាយបានថាជាឈុតម៉ាយូឈុតម៉ាយូធម្មតាយើងធ្លាប់ឃើញស្គាល់ឈុតម៉ាយូហ្នឹងគាត់គេទៅសមុទ្រចាទៅសមុទ្រទៅអីចឹងទៅហើយក៏មួយទៀតស្លៀករ៉ូបចង្ពង់រ៉ូបហៀងខោលើវាលើខោក្រោមអីចឹងទៅបែបចឹងគេហៅថាសិចស៊ីហីប៉ុន្តែអូនដែលបាននិយាយថាសិចកុំសិចស៊ីពេកហ្នឹងសំដៅទៅលើឈុតបែបណាឈុតបែបដូចម៉ាយូអីចឹងទៅលើពាក់អាណាលក្ខណៈថាកុំឲ្យចាញ់ពេកចឹងណាបងបាទចូលទីហោយើងទៅសម្បត្តិដំណိုင်းស្លៀកឈុតប្រពៃនេះទៅមិនដែរវាឆ្កងបងនឹងគេហៅថាតាមអីគេតាមក្លាក់ភាសាត្រូវអីខែហើយនឹងនិយាយទៅវាស្លៀកពាក់សិចស៊ីវាប៉ះបាទមិនសំដៅទៅលើអតចរិតមនុស្សចឹងណាបងព្រោះការស្លៀកពាក់វាគ្រាន់តែជាសបកក្រៅនៃការតែងខ្លួននៃការចូលចិត្តរបស់បុគ្គលទេបាទតែសម្រាប់អូនផ្ទាល់អូនគិតថាការស្លៀកពាក់សិចស៊ីសម្រាប់អូនអូនទទួលយកអត់ឬក៏យ៉ាងម៉េចសម្រាប់ខ្ញុំមើលអំពីតចរិតតែបើការស្លៀកពាក់ខ្ញុំទទួលយកបាទមានអីបន្ថែមប៉ុណ្ណឹងបងណ៎ណាគាត់ថាពេញទិញអីសម្រាប់ចម្លៃគាត់អូខេបងនេះស្ងាត់ពេកអូខេតោះអ្នកទី2អ្នកចំពោះខ្ញុំខ្ញុំគាត់ថាការពាក់សិចស៊ីគឺវាមិនតែជាបញ្ហាអីទេដោយសារតែឥឡូវវាជាអាចថាសម័យជឿនលឿនហ្មងចឹងចំពោះការពាក់ពាក់ដូចជាវាមិនអីទេបងគេអាចទទួលយកបានឲ្យត្រូវនឹងកន្លែងសាក់អ្នកគ្រូសំឆ្លើយតែគ្រូហើយធម្មតាលើអតចរិតគាត់ដែរបងបើសិនជាគាត់ពាក់សិចស៊ីមែនតែអតចរិតគាត់គឺអត់ដូចអីដែលយើងគិតទេបងអាចផ្សេងពីអីដែលយើងគិតដូចជាគាត់ទីដែរអូខេម៉ាលីណាគាត់ថាចម្លើយរបស់គាត់ពេញលេងអាចនឹងអូនសម្រេចចិត្តបានទេតែខ្ញុំគិតថាគាត់មានអាយឌីមួយនៅក្នុងការសិចស៊ីតែខ្ញុំចង់ឲ្យចង់គាត់ពិភាក្សាពីរំអត់អត់ផងមានថាតិចតែខ្លំគាត់ផងឆ្ងាញ់ហ្នឹងចាតិចតែខ្លំខ្ញុំអត់ចូលចិត្តចម្លើយវាផ្សេងតែសក្តីហ៎ខ្ញុំចូលចិត្តបែបខ្លីខ្លីតែខ្លំអូចូលចិត្តបែបរឿងដុំមិនចូលចិត្តបែបនេះតែសារការបញ្ញុលរបស់គាត់ពេលហ្នឹងចូលជាឈុតអត់ឌីអញ្ចឹងការស្លៀកពាក់សិចស៊ីដោយសារតាវាអត់អីបងដោយសារតាជាចំណងចំណូលចិត្តបងណាស់ទេបង
សង្ខេបមកវិញខ្លីបើតែអត់ខ្លឹមទេខ្លឹមតែខ្លួយទេអូយគាត់ឆ្លើយបានតែប៉ុណ្្នឹងចឹងឥឡូវអានឹងវាសិតតែបន្ទូបុកគាត់ទេបាទអញ្ចឹងឥឡូវយើងនឹងបន្តអ្វីមួយទៀតដើម្បីធ្វើការវិនិច្ឆ័យរោគឲ្យអ្នកឃើញអ្នកឈ្នះចាអញ្ចឹងបន្ថែមអ្វីមួយទៀតឲ្យពួកគាត់ហើយណាចង់ឲ្យគាត់បញ្ចេញសមត្ថភាពហ្នឹងគាត់ចង់ឲ្យគាត់បង្ហាញសមត្ថភាពអញ្ចឹងវគ្គនេះខ្ញុំសុំឲ្យគាត់បញ្ចេញសមត្ថភាពគឺរាំរាំចង្វាក់សារ៉ាវ៉ាន់អូជាចង្វាក់ប្រពៃណីខ្មែររបស់យើងចា៎ជាទៅមានច្រើនចង្វាក់ប្រពៃណីខ្មែររបស់យើងប៉ុន្តែគ្រាន់ខ្ញុំសុំលើកឲ្យគាត់រាំសារ៉ាវ៉ាន់មួយហើយគាត់មកលេងណាចង់ឃើញគាត់តែពីរនាក់រាំមួយគ្នាមែនចាមែនទេចាអញ្ចឹងអមអត់មានមួយរាំមួយទេចូលរាំគូគេគេឆ្លាស់ប្រុសស្រីនេះគាត់ទៅពីរតែមើលទៅគាត់បែបណាដែរឬបើសិនជាចេះទៅចាបងឲ្យគាត់រាំម្នាក់ម្ដងជាមួយតារាកញ្ញាជាងប្រុសស្រីវិញអត់អត់ទេបងបរន់ចាំគាត់គេឲ្យរាំអត់ទល់មុខអត់ទេចាំឲ្យផ្លែចាំឲ្យផ្លែតោះឲ្យឡងស្រីឥឡូវយើងធ្វើការរាំបាត់តែតែបាទសុំជឿបាទសុំជឿទៅពីរនេះហើយសុំបែបញញឹមតិចមកណាចាញញឹមពីថានថានៅក្នុងមុខយើងគឺជាស្រីស្អាតដល់មកណាកូនអូយអូយឆ្ងាយហ្នឹងអូយឥឡូវនេះអូប៉េរ៉ាទ័រត្រៀម3 2 1សុំភ្លេងអូនរួមសំទេពីមួយរយៈអូយសំណាអូនរួមសំទេអត់ទេអត់មកវិញយកមកបាញ់ញ៉ាំមកឲ្យបាក់អត់គាត់អត់ជិះមកទៀតអត់ទេបងតែខ្ញុំដាក់ខ្ញុំមួយអូយចូលចូលចូលអូខេអរគុណតោះទៅពេលនេះអាចមកអាយបាត់បាននេះគួយមុខនេះមកគួយមុខហ្នឹងបងហ្នឹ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 ងគួយហ្នឹងតោះតោះគិតថាការបញ្ចេញសមត្ថភាពរបស់បងទាំងពីរនេះមិនហ្នឹងម្យ៉ាងម្នាក់ដែរមួយរ៉ាត់ពូម្នាក់គាត់មិនដែរសោះម្នាក់គាត់ខ្វះខ្លះតិចតួចណោះហើយដោយសារគ្នាជាបរោះដៃរឿងរឹងតិចតែមិនមែនតែមនុស្សស្អីដៃគេទុនហ្នឹងអូណាបងនេះមិនដៃតារាកិត្តិយសហ្មងនេះគ្នាសារវ័នបានតែប៉ុណ្្នឹងចាអញ្ចឹងបន្ទុកឲ្យបានប៉ុណ្្នឹងដែរបងអញ្ចឹងអាស្រ័យទៅលើតារាកិត្តិយសធ្វើការបោកពីចម្លើយមិនដែរចាហើយរួមជាមួយនឹងការរងមិនទៀតសោះតើអ្នកទាំងពីរអ្នកណាដែលអាចនៅអ្នកណាដែលអាចទៅអញ្ចឹងនៅគឺឡើងទៅបើកប្រាក់លៀនទៅប្រកួតយកប្រាក់លៀនអ្នកដែលទៅមកពីណាទៅតាមនឹងវិញអ្នកដែលមកលេណានឹងជ្រើសរើសបន្តទៅវគ្គ Couple Game ដើម្បីដណ្ដើមទឹកប្រាក់ពីកម្មវិធីរហូតដល់ទឹក4រៀលនោះគឺខ្ញុំឃើញគាត់យូរពេកគឺអាចចិត្តមកខ្ញុំសុំលេខ3មកបងសុំលេខ3ឲ្យទៅទៀតឬក៏ទៅមុខសុំឲ្យទៅតាមមកអូអូអត់ទេអត់បានអូខេចូលរួមសោកស្ដាយសម្រាប់ចាអរគុណសម្រាប់ពាក់ស្លាកលេខ1ដែលបានបន្តទៅមុខទៀតជាមួយនឹងម៉ាលីណាប៉ុន្តែកាលណាក៏យើងទីមួយយើងមានឱកាសចូលរួមកម្មវិធីរបស់យើងយើងបានស្គាល់គ្នាយើងបាន challenge ជឿនវាក់ហើយទងំតែចាក់ជិះពីកម្មវិធីក៏យើងចាត់ទុកថាស្ថិតនៅក្នុងចំណោមអ្នកខ្លាំងដែរណាហើយកម្មវិធីរបស់យើងក៏មាននៅ express ជូនទៅកាន់បងប្អូនផងដែរអរគុណចាអរគុណច្រើនហើយចង់សួរទៅម៉ាលីណាផ្ទាល់តើមូលហេតុអីបានជ្រើសបេក្ខជនទី3ដោយសារតើទី1ចម្លើយដែលខ្ញុំបានសួរគាត់លើកទី1ហ៎បងខ្ញុំចូលចិត្តអ្នកដែលគាត់ឆ្លើយខ្លីតែខ្លំចូលថាអត្តន័យខ្លីខ្លីរបស់គាត់ហ្នឹងគឺបច្ចៈពីអាអីដែលខ្ញុំចង់បានណាបងហើយទី2ខ្ញុំឃើញគាត់រំសាររបស់ខ្ញុំចឹងអារម្មណ៍មើលជើងគាត់ពេលដែលអាថយក្រោយអីហ្នឹងគាត់ចេះដាក់ដៃឲ្យត្រូវពេលថាថយក្រោយជើងគាត់ថយក្រោយដៃគាត់ចង្អាងចេះហ្មងអូខេចាចាបងប្អូនថាយើងជឿរឹតដល់លម្អិតដែរនៅក្នុងចិត្តណាអូខេអូខេអរគុណច្រើនចឹងនៅវគ្គក្រោយបាទសម្រាប់បងប្អូនទាំងអស់គ្នានឹងបានទេសនានៅការសហការគ្នាដើម្បីយក
ប្រាក់លៀនពីកម្មវិធីរបស់យើងចាំមើលតើតើអ្នកទាំងពីរអាចរួមគ្នាយកលុយពីកម្មវិធីបាន6លៀនឬក៏4លៀនបាទទស្សនានៅវគ្គក្រោយសូមពេលសម្រាប់មួយ lesson បាន3ដងណាអូយពីរមកអូខេតោះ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 តោ